បាត់ចេតិយគាត់បានទៅដាក់បិណ្ឌនៅក្នុងវត្តហ្នឹងបាត់ចេតិយមិនដឹងថាចេតិយហ្នឹងទៅពេលណាបាត់ពេលណាមុនតែចេតិយហ្នឹងបាត់ហ្នឹងក៏បានឆ្លោះគ្នាដែរហើយឆ្លោះគ្នាហើយចៅអឺលោកចៅអធិការវត្តអឺវត្តស្រែចុកហ្នឹងគឺជាមួយបងស្រីម្នាក់ហ្នឹងឆ្លោះគ្នាហើយបកែកគ្នាហើយបាទបកែកគ្នាហើយប៉ុន្តែលោកចៅអធិការហ្នឹងរឹងលោកចៅអធិការហ្នឹងរឹងដំឡើងសរសៃកថាចេតិយហ្នឹងត្រូវតែកំតិចតោះเลยបាទប៉ុន្តែបងស្រីថាមិនព្រមទេគឺគាត់បើសិនថាខិតលបងឬក៏អឺខិតខឿនចូលក្នុងបានបើឲ្យទៅកំតិចចេតិយតែរបស់លោកតាគាត់គឺមិនបានទេព្រោះថាខុសខុសក្បួនខុសអឺពេលនេះដូចថាចិនខ្សែថាខុសថាបើសិនជាប៉ះពាល់ចេតិយហ្នឹងប៉ះចំកូនចៅណាម្នាក់ដែលកំពុងរកស៊ីមានបានគឺអាចនឹងធ្លាក់មកក្រក៏បានឬក៏អាចគ្រោះថ្នាក់ដល់ជីវិតក៏បានរឿងនេះគឺមិនមែនជារឿងធម្មតាទេគឺការដែលយើងរុះរើមុំឬរើចេតិយនេះគឺត្រូវតែមានចិត្តសាស្ត្រឬក៏ត្រូវជម្រាបប្រាប់ដល់ម្ចាស់ចេតិយបាទដល់ម្ចាស់ចេតិយណាក៏ប៉ុន្តែលោកចារការវត្តស្រះចកតែព្រមងារសម្ដេចព្រះឧត្តមចរិយាចរិយាបណ្ឌិតគឺអ្នកចិត្តហ្នឹងណាឈ្មោះដល់សម្ដេចមកវាធម្មតាទេមិនដឹងថាលោកពុំតាំងពីជំនាន់ណាដល់ប្រមាណភាសាទេណាគឺគឺលោកក៏មានឈ្មោះព្រមងារដល់សម្ដេចណាគឺមិនមែនធម្មតាទេអាចអញ្ចឹងធ្វើអ្វីមួយយើងតែគិតចារណាព្រោះយើងជាសម្ដេចជាសម្ដេចហើយណាយើងជាសម្ដេចហើយប្រជាពលរដ្ឋគោរពស្រឡាញ់អោនំទនឃើញសម្ដេចកន្លែងណាក៏គោរពដែរយើងជាជាថ្នាក់ដឹកនាំរបស់លោកដូចក៏ជាថ្នាក់ដឹកនាំរបស់ប្រជាពលរដ្ឋដែរអញ្ចឹងយើងត្រូវគិតចាហេតុអ្វីបានជាលោកចាស់អធិការវត្តខ្លះចុះកំតិចចេតិយរបស់ជីវិតឲ្យគ្មានមកទេគឺក៏ស្គាល់កំតិចនឹងគឺលោកចាស់អធិការមិនមែនកំតិចពេលព្រឹកទេឬក៏ថ្ងៃទេលោកចាស់អធិការវត្តលួចកំតិចពេលយប់ក្នុងម៉ោង11យប់តើចេតិយនឹងខុសអ្វីបានឆ្លោះគ្នារួចហើយបានឆ្លោះគ្នាថាគឺម្ចាស់ចេតិយតំណាងឲ្យណាព្រោះពុកម្ដាយគាត់អឺនៅសុខេនោះគឺតំណាងឲ្យថាចំណៃនឹងចំណៃនឹងគឺមិនអាចតិចបាត់ទេគាត់ទៅពិភាក្សាគ្នាបងបងប្អូនណាដើម្បីឲ្យខិតឬក៏កន្លែងណាមួយប៉ុន្តែលោកចាស់អធិការវត្តនៅតែតម្លើងតែខថាត្រូវតែកំតិចខ្ញុំមានមកតាមខ្ញុំមានវីដេអូត្រឹមត្រូវខ្ញុំមានសម្លេងរបស់ចាស់អធិការវត្តដែលស្រែកឬក៏និយាយជាមួយបងស្រីខ្ញុំមានទាំងអស់ពេលនេះខ្ញុំអត់តបង្ហាញទេពេលនេះខ្ញុំអត់តបង្ហាញទេអញ្ចឹងការដែលកំតិចចេតិយរបស់អឺជីដូនជីតារបស់បងស្រីនោះគឺខុសមួយយ៉ាងខ្លាំងលិខិតរបស់ក្រសួងធម្មការមិនដឹងថាលោកចាស់អធិការឬក៏សម្ដេចព្រះឧត្តមចរិយាបណ្ឌិតឈីងប៊ុនឈៀងបានពិនិត្យមើលទេដែរទេឬក៏បានពិនិត្យមើលផ្ទៃក្នុងអឺវត្តអាថាផ្ទៃក្នុងរបស់ក្រសួងធម្មការណាដែលគេប្រកាសថាអឺចេតិយក្នុងវត្តមិនអាចប៉ះពាល់កំតិចបានជាដាក់រុះរើទេគឺមិនអាចទេទុកឲ្យវានៅយូរឆ្នាំបុរាណមិនដឹងថាគាត់បានមើលឬមិនបានមើលទេណាចុះឲ្យអ្វីមកគាត់ហ៊ានកំតិចឬក៏លោកចាតការយកអត្តពលអំណាចរបស់ព្រមងារដែលដាក់កាសម្ដេចណាមិនខ្លាចអ្នកណាណាយកឲ្យមកមកកំតិចចំណៃរបស់ជីវិតស្រេចចិត្តប្រទេសមានច្បាប់ណាប្រទេសមានច្បាប់ទោះបីចំណៃហ្នឹង ទុកទ្រុំឬក៏ចាស់ដែរក៏ទុកនៅដដែលតម្រង់ចាំបាច់នៅយ៉ាងហ្នឹងយើងក៏ប៉ះពាល់ណាយើងក៏ប៉ះពាល់ហើយអ្វីបានជាលោកបើសិនជាលោកល្អលោកអត់ត្រូវលួចកំតិចចំណៃរបស់គេទេព្រោះជួគ្នាហើយលោកត្រូវនិយាយលោកចៅតកាវត្តសម្ដេចព្រះឧត្តមចរិយាមតិនេះជីងពុជានេះត្រូវតែវិភាសាបន្តអត់ត្រូវលួចកំតិចចំណៃរបស់គាត់បងស្រីចំណៃរបស់តាបងស្រីនៅក្នុងរដូវបញ្ជុំនេះទេបាត់ធៀបបាត់អស់តាឲ្យគាត់ទៅរកធៀបឯណាមិនដឹងថាលោកចៅអធិការយកទៅបោះចោលណាឬក៏ដាក់ចលងចោលព្រោះថានៅកណ្ដាលនោះមានចំណៃ20ឯងតែលោកចៅអធិការវាយបន្តិចអញ្ចឹងធៀបចូលត្រង់នេះណាធៀបចូលត្រង់នេះលោកចៅអធិការបានបកស្រាយថាចេតិយហ្នឹងគឺចាស់ទ្រុឌទ្រោមលោកអាចចៅអធិការមានបានពិនិត្យមើលវីដេអូរបស់អ្នកសារព័ត៌មានឬក៏ដែលលោកភាពដែលចេតិយហ្នឹងទេមានបានទេបកស្រាយខុសទាំងស្រុងណាទោះបីទ្រុឌទ្រោមយ៉ាងណាហើយក៏មិនត្រូវប៉ះចេតិយរបស់ប្រជាពលរដ្ឋដែរព្រោះវាមានបញ្ហាច្រើនទី1គឺធ្វើឲ្យប៉ះពាល់ក្រុមគ្រួសាររបស់គាត់នោះណាចង្កាយអូនតាធ្វើឲ្យធ្លាក់ខ្លួនក្រចង្ការធ្វើឲ្យគ្រោះថ្នាក់រាចរឬក៏អ្វីមួយត្រូវគិតមិនមែនថាលោកអត់ដឹងទេប៉ុន្តែលោកដឹងប៉ុន្តែលោកបំពេញលោកដឹងលោកដឹងអ្វីទាំងអស់ប៉ុន្តែនៅតែបំពេញនៅតែប្រព្រឹត្តជំនះដែលចិត្តរបស់លោកធ្វើឲ្យបាត់បង់កិត្តិយសដល់គេឈ្មោះដោយសារបន្តិចបន្តួចហ្នឹងមិនរកដំណោះដោះស្រាយទេលោកបែរជាប្រើកម្លាំងបាយទៅលើខ្មោចអត់ដឹងអីនោះទៅបន្តិចចំណៃខ្មោចនោះជួសជួខ្មោចនោះតើវាស័ក្តិសមជាលោកទេស័ក្តិសមជាព្រះសង្ឃស័ក្តិសមជាសម្ដេចទេព្រមនិយាយជាសម្ដេចខ្ញុំទទួលស្គាល់ក៏ប៉ុន្តែពេលដែលចតកាធ្វើទៅធ្វើអញ្ចឹងប្រជាពលរដ្ឋអត់ស្គាល់សម្ដេចទេគួរគិតចារណាទៀតច្បាប់ឬក៏អ្វីមួយនៅក្នុងក្រសួងធម្មការគឺกระดาษមានហើយខ្ញុំបានបាញ់ហើយខ្ញុំបានបង្ហោះជាមួយហើយចតកាពីលើទៅណាមិនឲ្យទៅតិចចំណៃក្នុងគាត់ទេអត់ទេរឿងផ្ទៃក្នុងរបស់លោកគឺមានមិនមែនអត់ទេគឺមានច្បាប់ក្នុងក្រសួងធម្មការមានក៏ប៉ុន្តែលោកមានព្រមនិយាយជាស្ដេចលោកដំឡើងធ្ងន់ឬក៏ធ្វើចឹងអត់ត្រូវបកស្រាយខុសតំណងបកស្រាយខុសតំណងរឿងបញ្ហាការអនុវត្តអនុវត្តជំនឿស្រុកតែការអនុវត្តរបស់លោកចៅអធិការបានល្អធ្វើសង្ឃវិហារធំខ្ញុំសូមកោតសរសើរចំណុចណាប៉ុន្តែការកំទេចនេះគឺខុសខ្ញុំអត់ទទួលយកបានការកំទេចចេតិយរបស់ប្រជាពលរដ្ឋសុខនេះដែលធ្វើឲ្យបាត់ចេតិយបាត់ធាននេះណាខ្ញុំអត់ទទួលត្រូវខ្ញុំអត់គ្រប់គ្រងទេរឿងចំណុចហ្នឹងអញ្ចឹងលោកចៅអធិការបត់ដែលប្រមានសម្ដេចឧត្តមចរិយាបណ្ឌិតណាគឺអ្នកចេះដឹងខ្លាំងណាស់រៀនចេះចេះណាណារៀនដល់ថ្នាក់បណ្ឌិតហ្នឹងមិនមែនធម្មតាទេអញ្ចឹងហេតុអ្វីបានជាលោកខ្ទាស់បណ្ឌិតបន្តិចបែរជាធ្វើឲ្យបាត់បង់កិត្តិយសដល់គេឈ្មោះទៅវិញសូម្បីតែអារឿងនេះគឺបាត់បង់ណាគឺបាត់បង់រឿងនេះទូអាចឈានដល់សម្ដេចពុកឥឡូវនេះលឺដល់អ្នកម្ដាយហ៊ុនសែនគាត់អត់ព្រមណាក៏ព្រមទេព្រោះថាយើងក៏តិចសម្បត្តិរបស់ប្រជាពលរដ្ឋណាក្នុងករណីអ្វីមួយឬក៏លោកមានទំនងមានដានជាមួយខ្មោចបានជាលោកទៅកតិចចំណៃរបស់ខ្មោចអត់ដឹងអីនោះសូម្បីតែខ្មោចក៏លោកឆ្លោះជាមួយដែរលោកថាទៅបិទជុំនឹងនាំអ្នកសារព័ត៌មានមកមកឡាយអត់ខ្លាចបានទេជួលោកចៅអធិការវត្ត បានបញ្ជាឬក៏កំទេចចេតិយរបស់ប្រជាពលរដ្ឋលោកអត់ខ្លាចបាបទេលោកខ្លាចបាបទេចឹងគិតសារឡើងវិញរកដោះស្រាយដោះស្រាយជាមួយគេទៅដោះស្រាយជាមួយបងស្រីទៅកុំឲ្យវាអាប់អោនគេយល់គេឈ្មោះរបស់លោកព្រោះព្រមមានសម្ដេចណាសម្ដេចណាសម្ដេចណាមិនមែនធម្មតាគឺសម្ដេចអញ្ចឹងកុំឲ្យអាប់អោនគេយល់ត្រូវកសាងគេយល់ឡើងវិញសម្ដេចចេះដឹងជាបណ្ឌិតមួយជាថ្នាក់ដឹកនាំមួយគឺត្រូវតែសិក្សាឡើងវិញកុំយកកំហឹងនៅក្នុងខ្លួនអំណាចរបស់ខ្លួនសម្ដេចមកកំទេចក្តីរបស់ជីវិតសូត្រណាខ្ញុំអត់អ្នកចេះដឹងទេក៏ប៉ុន្តែឃើញការស្ដែងឃើញការស្ដែងខ្ញុំចុះផ្សាយក្នុងក្រុមសកម្មជនជីវិតឃើញការចាក់ស្ដែងដែលលោកបញ្ជាឲ្យកូនចៅកំទេចចេតីបាត់ធាតរបស់គាត់ខ្ញុំទៅថតវីដេអូពេលដែលខ្ញុំទៅនោះហេតុអ្វីបានតែគុណមិនចេញមកបកស្រាយអបានច្បាស់លាស់ទៅទូមកគ្នាទៅទៅខ្លាចអីប៉ុន្តែក្នុងករណីមួយលោកលួចវាយកំទេចចេតីនេះគឺខុសខ្លាំងណាស់ករណីហ្នឹងគឺខុសខ្លាំងមិនមែនទេមិនមែនទុនស្រាលទេណាមិនមែនជាធម្មតាទេណាយកប្រាប់គុំថាអត់មានកំហុសណាគុំនិយាយថាចេតីត្រឹមធ្លុងចាំមើលវីដេអូរបស់ស្អែកស្លាប់ឲ្យមើលណារូបចេតីហ្នឹងគុំថាចឹងវាអត់ត្រឹមត្រូវមានអនុសាសន៍អត់ត្រឹមត្រូវចេតីខាខ្ញុំទទួលយកបានទេក្នុងចំណុចហ្នឹងបាទតែគិតសារឡើងវិញនេះខ្ញុំក៏ពិតបាទព្រោះអត់សមនឹងកំទេចចេតីរបស់ជារដ្ឋទេអត់សមចេតីខាតអត់សមទេបើសិនជាលោកណាល្អស្មោះត្រង់ស្រឡាញ់ជារដ្ឋលោកអត់ត្រូវលួចកំទេចចេតីរបស់ជារដ្ឋពេលជប់ទេយើងភាពស្មោះត្រង់របស់គ្នាយើងកំទេចដល់ពេលថ្ងៃនោះក៏ប៉ុន្តែបងស្រីចាំមើលកំទេចពេលថ្ងៃហើយអ្នកសារព័ត៌មានមកចុះផ្សាយក៏ប៉ុន្តែលោកអត់ទេលោកលួចកំទេចពីនោះកំណត់ថ្ងៃ3ត្រូវតែកំទេចខ្ញុំមានសម្ដែងមានវីដេអូដែលលោកមានប្រសាសន៍ជាមួយបងស្រីណាខ្ញុំមានអស់សម្លេងមានអស់ចូលតបង្ហាញទេជាច្រើនលោកតម្លើងខ្សែកជាច្រើនដាក់បងស្រីបងស្រីអត់ព្រមឲ្យលោកទៅទេប៉ុន្តែលោកនៅតែរឹងចឹងខុសខុសខុសធ្ងន់បាទច្បាប់នៅក្នុងក្រសួងរដ្ឋាភិបាលដាក់ឲ្យច្បាប់ណាដាក់ឲ្យគឺអត់ឲ្យប៉ះពាល់ចេតីនៅក្នុងបាត់នេះមិនមែនចេតីចាស់ទោះបីចាស់ដួលលំហើយក៏ត្រូវទុកដែរក៏ត្រូវទុកដែរអត់ត្រូវបាច់តិចទេទីមួយគឺខាតខ្លាចវាយទៅវាប៉ះពាល់ដល់កូនចៅនោះសំខាន់បំផុតគឺដល់កូនចៅនោះចឹងទទួលយកបាននៅក្នុងចំណុចហ្នឹងតែស្រាប់ទទួលយកបានទេព្រោះថាលោកបានមានលោកបានមានដាក់នេះគឺចាំខ្ញុំដាក់វីដេអូលោកអោយតែលោកបកស្រាយណាបកស្រាយគឺអត់សមហេតុផលបាទបកស្រាយសមហេតុផលនិយាយចាស់ទ្រង់ទៅដល់ខុសហើយទៅទ្រង់ខុសហើយណាទៅទ្រង់ខុសហើយការអនុវត្តអនុវត្តមិនប៉ុន្តែបាទ ហើយគាត់ធ្វើ4 4ជាន់4ជាន់សម្រាប់ប្រសង់គង់នៅ ពីពីអនុសាសន៍របស់លោកក៏ប៉ុន្តែនិយាយពីបញ្ហាចែកដីអត់រៀបរាប់និយាយពីបញ្ហាបកស្រាយទៅផ្សេងនេះគឺការអនុវត្តខ្ញុំយល់ហើយខ្ញុំកោតសរសើរហើយអនុវត្តធ្វើវិហារទៅអីនោះមក2លានជាងមិនទាន់ហើយទេណាខ្ញុំជឿពីដើមស្អាតឈើខ្ញុំចូលមើលដែរក៏ប៉ុន្តែចេះដីវត្តរាប់រយវត្តមិនដែលវត្តណាវាយជាដីរបស់ជារដ្ឋទេមិនដែលចាត់អធិការណាមិនជាឲ្យវាយជាដីកំទឹកជាដីរបស់ជារដ្ឋដែររាប់រយវត្តនៅក្នុងប្រទេសកម្ពុជាបាក់បែកទឹកខ្ទីយ៉ាងណាអីគឺលោកអត់ទៅប៉ះពាល់អស់រាប់រយវត្តទៅមើលដែលមានវត្តណាដែលវាយទឹកចេដីមានតែហៅសម្រុះសម្រួលអត់មានលួចវាយទេហៅម្ចាស់ចេដីនោះមកសម្រុះសម្រួលនិយាយប្រាប់បកស្រាយអត់មានកណ្ដាលតែកជួបគ្នាទេបើសិនជាម្ចាស់គេមិនព្រមយើងក៏មិនអាចប៉ះពាល់ដែរនេះគឺទៅក្នុងក្នុងពុទ្ធសាសនាអញ្ចឹងសម្ដេចធ្វើដោយចិត្តខ្លួនឯងដោយអំណះខ្លួនឯងដោយសម្ដេចមិនគិតពីកិត្តិយសរបស់សម្ដេចមិនគិតពីគេឈ្មោះគេគេឈ្មោះកិត្តិយសរបស់សម្ដេចនេះខ្ញុំនិយាយប្រពន្ធខ្ញុំនិយាយត្រង់មកស្អែកស្ដាប់និយាយត្រង់បើសិនជាសម្ដេចអោនបន្តិចឬក៏សម្ដេចតម្លាក់ចិត្តបន្តិចតម្លាក់សម្ដេចអត់មានបាត់បង់កិត្តិយសគេឈ្មោះទេអត់មានបាត់គេគេឈ្មោះអត់មានឲ្យមានឈ្មោះតាមសង្គម Facebook ឬ TikTok ឬក៏ក្នុងព័ត៌មានទេបើសិនជាតម្លាក់បន្តិចចិត្តណាចិត្តសម្ដេចកុំឆេឆាយកុំឆេឆាយណាធ្វើឲ្យស្ងប់ប៉ុន្តែលោកពួកត្រូវចិត្តស្ងប់ត្រូវមានចិត្តអត់ធន់ទ្រាំហេតុអ្វីបានជាលោកបានជាសម្ដេចឧត្តមសម្ដេចព្រះឧត្តមចរិយាបណ្ឌិតនេះលោកអត់មានចិត្តអឺអត់ធន់ទ្រាំដែលដែលដូចជាលោកលោកនឹងនឹងជាស្ដីណាលោកក៏ក៏អត់មានប៉ះពាល់តលើកដៃវាយជីវិតដែរអត់ទេគឺខំទៅវិញត្រង់ព្រោះយើងទូលោកហើយយើងអត់ត្រូវប្រើអំពើសារឬក៏យើងអត់ប្រើកម្លាំងបញ្ជាឲ្យទៅបន្តិចទ្រព្យសម្បត្តិរបស់ជីវិតដែលជាចដីជាជាចដីខ្មោចមួយដែលយើងទៅជួបទេអត់មានចដីថាខ្ញុំជឿថាជឿជាក់ថាសម្ដេចណាព្រះឧត្តមចរិយានេះលោកដឹងតែអស់ក៏ប៉ុន្តែលោកផ្កើលោកផ្កើចេដី3វាយប្ររួមផ្ទិចដាក់4អញ្ចឹងវាខុសបើគេ3ឬ3ទៅវាយអាពីរហ្នឹងទៅអាមួយនេះក៏វាយហើយវាយអាមួយនេះទៀតវាខុសចេដី3រុញចូលមួយទៅដាក់4វាខុស4បជាតិទេបជាតិទៅហ្នឹងនឹងដេកចេដីហ្នឹងមកខាងណាបើគេតែ3មកដាក់4មកខាងណាបើសម្ដេចមានចិត្តស្មោះត្រង់ជាមួយជីវិតសម្ដេចមិនប្រើកម្លាំងលួចលួចវាយចំណេញប្រយោជន៍ទេហើយលួចវាយបាបឬឬអត់ទេក្នុងរដូវបិទជុំជុំនេះកូនចៅទៅជើញចដូនតាមកស្ដាប់លោកទេសនានេះតើធាតុរបស់ចដូនតាគាត់នៅណាធាតុធាតុនៅណាឬក៏លោកបោះចោលកន្លែងណាច្រឡូកច្រឡំគ្នាព្រោះធាតុ20ឯងវាយវាខុសវាខុសដែលគុណបកសម្ដេចបកបកស្រាយនេះគឺខុសខុសតែសងនេះការនិយាយនេះគឺនិយាយតាមតែសំលេងឬក៏ជារដ្ឋនៃការខ្ញុំនេះខ្ញុំធ្លាប់តែវាយពួកអត់ទៀតទេអញ្ចឹងខ្ញុំនិយាយនេះគឺនិយាយដោយដោយសន្តិវិធីដោយសម្រាយសម្រាយឲ្យល្អនឹងការគិតរបស់ខ្ញុំក្នុងវិន័យវត្តក្នុងមានលិខិតរបស់ក្រសួងធម្មការទាំងអស់ប៉ុន្តែលោកដឹងមិនមែនថាលោកដឹងលោកដឹងលោកចេះដឹងដល់ថ្នាក់មិនដឹងគឺលោកចេះដឹងណាលោករៀនដល់ចេះចេះណា ប៉ុន្តែលោកយកចរិតឆេះឆាយយកមកប្រើវិន័យទីបញ្ចប់បាត់បង់គេយកគេឈ្មោះព្រមងារសម្ដេចកំទេចដីជីវិតធ្វើឲ្យជីវិតជាច្រើនដែលក្នុងដែលមើលសារព័ត៌មានឡាយស្អប់លោកត្រូវគិតគ្មានអ្នកណាមួយដែលធ្វើឲ្យអាប់អន់គេយល់ទេមានតែខ្លួនឯងទេដែលធ្វើឲ្យអោគេយល់គេឈ្មោះគេធ្វើរបស់ខ្លួនឯងខ្លួនឯងហ្នឹងអ្នកធ្វើមិនមែនខ្ញុំធ្វើឲ្យលោកអាប់អន់គេយល់ទេគឺលោកខ្លួនឯងទេដែលធ្វើខ្ញុំនិយាយស្មោះត្រង់ខ្ញុំនិយាយត្រង់ខ្ញុំអត់មានវិវេខ្ញុំដឹងណាខ្ញុំនិយាយគាត់ថាស្អែកស្លាប់និយាយតែដើមមានតែខ្លួនឯងទេអ្នកធ្វើអ្នកប្រព្រឹត្តខ្លួនឯងទាំងអស់ហើយចដីចាស់ក៏អត់ទៅបានដែរលិខិតមានដែរមិនមើលរឿងកៃក្នុងវត្តលោកដឹងច្បាស់ណាស់លោកឡើងដល់សម្ដេចហើយមិនមែនលោកអត់ដឹងទេត្រូវមានចិត្តធម្មតាមិនមែនមកបន្តិចចដីរបស់ជីវសុតំទេសូមជម្រាបប្រាប់តែអត់ធន់នេះអត់អត់ធន់ទេយកចិត្តឆេឆាយមកចិត្តវិញ្ញាមកមិនបានលោកធ្លាប់បដៅណាធ្លាប់បដៅសិស្សឬក៏សក់ណាកុំឆេឆាយណាចិត្តឲ្យធន់ឲ្យដាក់ក្របណាងើយស្កកណាលោកធ្លាប់បដៅយើងតាលោកក៏ធ្លាប់បដៅយើងដែរមិនលោកមិនស្ដាច់ទេលោកច្រើនតែធ្លាប់បដៅជុំអញ្ចឹងខ្ញុំឥឡូវនេះដាក់ដាក់ទីហើយជប់យកមើលខ្លួនឯងយើងកែដាក់ទីហើយណាអញ្ចឹងទៅគិតណាចាណាមែនទេសម្ដេចមិនមែនសម្ដេចពុកគឺសម្ដេចសង្ឃសម្ដេចព្រះឧត្តមចរិយាបណ្ឌិតបណ្ឌិតនេះខ្លាំងរៀនដល់មកអក្សរសាស្ត្រខ្មែរហ្នឹងខ្លាំងណាស់គឺអ្នកចេះដឹងខ្ពស់មិនមែនអ្នកធម្មតាទេប៉ុន្តែមិនដឹងថាសម្ដេចគាត់យកចរិតមកពីកន្លែងណាទេចរិតឆេឆាវចឹងមិនដឹងគាត់យកមកពីណាទេតែយកមកធ្វើអញ្ចឹងធ្វើអីឈ្មោះលោកខ្ពស់សម្ដេចណាខ្ពស់ណាស់បែរជាលោកធ្វើអញ្ចឹងវាធ្វើឲ្យអាប់អោនខ្លួនឯងគេយកខ្លួនឯងឈ្មោះខ្លួនឯងទេមិនមែនខ្ញុំទេណាទីបាក់ថាខឹមស្អែកស្លាប់ថាស្អែកស្លាប់ហ្នឹងធ្វើឲ្យអាប់អោនទៅយកអត់ទេគឺសម្ដេចខ្លួនឯងទេធ្វើឲ្យអាប់អោនគេយកនៅគេឈ្មោះខ្លួនឯងនោះណានេះសូមជម្រាបថាឡាយនេះឡាយដល់សម្ដេចពុកបាត់ដឹងលឺមិនដែលលឺវត្តណាមកវាយទឹកចដីជីវរដ្ឋលួចវាយទេអត់ដែរទេអត់ដែលលឺមកអាយុ40 50 40អត់ដែលលឺសុទ្ធមកអត់ដែលអត់ដែលមកអត់ដែលឃើញថាមកលួចវាយដីលួចវាយអីចឹងអត់ទេគឺអត់មកហើយក៏ថាលោកថាចាស់ទ្រុឌទ្រោមនេះចាស់ទ្រុឌទ្រោមនេះមិនជ្រើចាស់ទ្រុឌទ្រោមមានអនុសាសន៍ខូចសម្ដេចអើយកែតម្រូវឡើងវិញណាមិនជ្រើនេះចដីធ្វើជ្រើចាស់ទ្រុឌទ្រោមណាណានេះហើយមានអីមួយម៉ែត្រប្រហែលមើលបងប្រហែលមួយម៉ែត្របងនៅគៀនជាងចដីនឹងគៀនជាងអត់មានប៉ះពាល់ទៅលើដីកត់ទេណាកុំសងអត់ទេនៅគៀនជាងមកបែរជាសម្ដេចនឹងទៅឈ្មោះជាមួយខ្មោចទៀតវាហួចចិត្តហួចចិត្តសម្ដេចនឹងទៅឈ្លោះមកខ្មោចទៅកំទេចផ្ទះខ្មោចណាអ្វីទៅហៅថាសង្ឃអ្វីហៅថាព្រះសង្ឃព្រះសង្ឃតែមានចិត្តស្ងប់ស្ងាត់តែមានចិត្តល្អមិនក៏យកចិត្តយកចិត្តឆេឆាយលួចទៅតិចហ្នឹងលួចឲ្យតែចោលលួចលួចទៅតិចឲ្យចោលចាប់ពី5 3ចាប់2ចោលចោលប្លន់ទៅលួចឯងច្បាប់មានណាចេតីហ្នឹងគឺជាទ្រព្យសម្បត្តិរបស់ជីវិត ប់គេមានចែងគេមានអស់ច្បាប់តើមានថាពាល់អីទៅចាំមើលស៊ូមេធាវីឯដល់មកណាតើលួចកំតិចចេតីរបស់ជីវិតបាត់បង់ទៅទៀតនេះតើវាមានទោសយ៉ាងម៉េចយ៉ាងម៉េចវាមានទោសយ៉ាងម៉េចអូជីវិតសុខធម្មអូខ្ញុំអត់ដែរជួបដែរអត់ដែរឃើញឮថាចាក់អត់កាវត្តលួចវាយចេតីយ៉ាងទេអត់ដែរទេទុំគាត់តែចង់នឹងមួយទេណាទុំតែមួយហ្នឹងទេបាទទុំឮតែដូចតែចង់នឹងមួយទេប៉ុន្តែកាលពីមុនល្បីគេវត្តនឹងមួយដែរបើជុំជិនជ័យពីហួយគេវត្តតែចង់ហ្នឹងល្បីយ៉ាងដែរទុំបានយូរណាវត្តតែចង់ហ្នឹងទុំបានយូរល្បីមកវត្តតែចង់ហ្នឹងល្បីមួយដែរល្បីវត្តតែចង់ហ្នឹងស្អាតល្បីមកលោកសំចេះសើចេះអីណាចេះអ៊ំអាននេះណាល្បីប៉ុន្តែឥឡូវនេះល្បីសម្ដេចសម្ដេចណាសន្ទុះបាទកុំខំសាច់ស្លាប់និយាយត្រង់ល្បីសម្ដេចបែកធ្លាយសម្ដេចលួចកុំតិចចេតីរបស់ជីវសុខត្រង់ដោយគ្មានប្រាប់ទៅដល់ម្ចាស់ចេតីឬក៏កូនចៅរបស់ចេតីប៉ុន្តែបានឆ្លោះគ្នាហើយខ្ញុំមានវីសម្លេងរបស់សម្ដេចទេមានអីកម្លាំងសាស្ត្រក៏ដាក់គ្នាទៀតមានទៀតខ្លាំងបំផុតថាត្រូវកំណត់កំតិចថ្ងៃ3ខែកញ្ញា2022នេះថាខែ9នេះកំតិចក្នុងខែ3ឲ្យតិចណារឿងចិនខ្សែទៀតថាយកចិនខ្សែម៉ែត្រូវតែតិចចោលវាចរិតចរិតសម្ដេចខុសអាចំណុចហ្នឹងខុសសម្ដេចទៅកែឡើងវិញសម្ដេចត្រូវត្រូវពិនិត្យមើលតើសម្ដេចហ្នឹងមានបាននិយាយចឹងទេចុះក្រោយខ្ញុំបញ្ចេញវីដេអូមកចេញសម្លេងទាំងអស់មកឲ្យសាស្ត្រឲ្យឲ្យឲ្យជារដ្ឋបានដឹងលឺនោះពីចរិតរបស់សម្ដេចមិនមែននិយាយតែមានទេកុំខឹងសាច់ស្លាប់គឺខ្ញុំនិយាយត្រង់សាច់ស្លាប់មនុស្សស្មោះត្រង់ចូលចិត្តជួយប្រជារដ្ឋតែស្មោះត្រង់ត្រូវមន្ត្រីណាសម្បត្តិឆន្ទៈខ្ញុំក៏ចឹងបំរើប្រជារដ្ឋដែលត្រូវមន្ត្រីណាគេស្កប់ប្រជជនដីគឺតែស្លាប់ហើយព្រោះខ្ញុំរៀនតាមសម្ដេចពុករបស់ខ្ញុំទេខ្ញុំរៀនបន្តិចបន្តិចសម្ដេចខ្ញុំដែលរៀនខ្ញុំទេប៉ុន្តែខ្ញុំមើលវីដេអូរបស់សម្ដេចពុករបស់ខ្ញុំមិនដែលដាច់ភ្នែកមិនដែលដាច់មួយវិធីខ្ញុំបើមើលទាំងអស់ក្នុងដែលសម្ដេចពុកខ្ញុំមានអនុសាសន៍កន្លែងណាគឺខ្ញុំយកមកដាក់ក្នុងពុករបស់ខ្ញុំនិងពុករបស់ខ្ញុំដែលបង្រៀនខ្ញុំលោកឪរបស់ខ្ញុំរាល់ថ្ងៃបង្រៀនខ្ញុំមកចិត្តខ្ញុំទៅលួចយកចំណេះគាត់ដាក់ក្នុងពុកបាទខ្ញុំអត់មានយកអាចំណេះលួចយកមកលួចវាយលួចអីពុកតិចអត់ទេអត់ទេយកអត់យកបានទេអត់គាត់ធ្វើទេចំណុចហ្នឹងខ្ញុំយកតែចំណុចហ្នឹងដែលចេះប៉ុន្តែសម្ដេចចេះណាស់ណាខ្លាំងណាស់ក៏ប៉ុន្តែអន់ចរិតតិចចរិតសម្ដេចដែលសម្ដេចប្រើចរិតហ្នឹងឆេឆាយប៉ុន្តែសម្ដេចភ្លេចខ្លួនឯងថាជាលោកជាសង្ឃសង្ឃគឺអត់ដែលប្រើចរិតឆេឆាយណាអត់ដែលប្រើចរិតឆេឆាយទេអត់ដែលវិន័យចឹងទេវិន័យចឹងកាត់អីកាត់កាត់បាក់ប៉ុនណាធေါ်អឺអត់កាត់ទេបាត់បង់បាត់បង់ភាពជាលោកខ្លាចបើបើបើរឿងបើវាចឹងចឹងណាបើជាលោកគឺអត់ធន់ណាខំថ្មិញខំទ្រូទោះបីណាណាជីវិតជឿស្អីថាយ៉ាងម៉េចហើយក៏អត់លោកនឹងគិតតែពីធម៌អាកាន់ខ្លួនឯងជាព្រះបែរជាសម្ដេចលោកធ្វើតែចឹងតាមចិត្តរបស់ខ្លួនឯងឆ្លោះគ្នាហើយអីហើយខាងបងស្រីថាអត់ព្រមទេអត់ព្រមទេគាត់ទៅពិគ្រោះជាមួយបងអូនមកសិនគឺអត់ព្រមទេមិនឲ្យតិចទេប៉ុន្តែលោកសម្ដេចនឹងនៅតែកំតិចថ្ងៃ3កំតិចបងស្រីមកទៀតដាក់សារមករបៀបមកទៀតប៉ុន្តែអត់ទេព្រឹកឡើងអត់តិចទេកំតិចពេលជប់ដែលបងស្រីមិនដឹងលួចកំតិចពិតជា ឲ្យមានដៃមួយសម្ដេចសម្ដេចព្រះឧត្តមចរិយាបណ្ឌិតខ្ញុំសូមឲ្យមានដៃមួយគឺល្អប្រពៃដែលសម្ដេចប្រើអឺរៀបប្រើតែកំហឹងណាដែលកំតិចមិនជំរាបឬក៏មិនដោះស្រាយតាមសន្តិវិធីទេគឺកំតិចតិចអីអញ្ចឹងប្រជាពលរដ្ឋក៏អត់ពេញចិត្តសម្ដេចដែរអត់ពេញចិត្តទេព្រោះចដីបោះបងប្អូននៅណាដាក់ហ្នឹងវាយកំតិចចោលអស់លីទៀត។